បរិស័ទទាំងឡាយស្រងស្រាយជ្រះថ្លាស្ដាប់សង្ឃដេកាព្រះពុទ្ធទូមីស្ដាប់យល់ព្រះធនុសិលធមីតើបញាតព្រៀងលីកើតសោមនុស្សសាយើងធ្វើបន់បានកាន់ទីរំលត់ចិត្តចេះអត់ធ្មត់ឆ្លងផុតទុក្ខាព្រោះយើងបានរស់ក្បែរព្រះសង្ឃស្ដាមិនមែនឯកាដូចគ្រីមុនឡើយទួងនៅម្នាក់ឯងចេញថ្លែងវាចាប្រាប់ញាតតិកាឲ្យបានធូរស្បើយពីទុកកង្វល់ខ្វល់មកយូរហើយអាចឆ្លងដល់ត្រើយសុខក្ដុំរមណីគណាជាបឋមខ្ញុំកណានាងខ្ញុំសូមស្ការអនកាយថ្វាយបង្គំដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមក្រៃលែងលោកលោកនេះសូមស្ការអនកាយថ្វាយបង្គំដល់សម្តេចមហាសង្ឃរាជាធិបតីទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសង្ឃយករងជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់
សូមអនកាយថ្វាយបង្គំដល់ព្រះមហាក្សត្រព្រះបរមនាថរតនសមនីព្រមទាំងសម្ដេចម៉ែជាទីគោរពស្ការៈដល់ពងពោះសូមស្ការអនកាយថ្វាយបង្គំដល់ព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសពិសេសគុណចាស់គង់ទីនេះជាធិបតីដើម្បីសម្ដែងព្រះធម៌តាមគម្ពីរបត្រៃវិដកចែកជូនពុទ្ធបរិស័ទហើយក៏សូមអនកាយគោរពដល់ឋានៈរងនំប្រទេសមានសម្ដេចតេជោហ៊ុនសែនសម្ដេចឯកឧត្តមលោកអង្គញាលោកជំទាវមន្ត្រីរាជការអស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់ដែលតាមដានស្ដាប់នៅទីនេះក្តីនៅតាមគេហដ្ឋានក្តីហើយក៏មានលោកជំទាវហាក់ជួយជាមៀបអញ្ជើញមកជាអធិបតីហើយនឹងមានលោកប្រធានចារលោកប្រធានចារវណ្ណកីជាច័ន្ទស៊ីមទាំងជាអ្នកមានប្រាជ្ញាច្បាស់លាស់នៅក្នុងការរៀបចំក្បាច់ចម្លាក់បុរាណរបស់យើងដែលនឹងរៀបចំកសាងនៅក្នុងមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាកម្ពុជាយើងនេះហើយក្នុងឱកាសនេះយើងមានភ័ព្វសំណាងល្អហើយដែលជីវិតបានបន្តឲ្យរស់ពីមួយថ្ងៃទៅមួយថ្ងៃមិនតាន់ត្រឡប់ទៅវិញព្រោះថាមនុស្សយើងទាំងអស់គ្នាគ្រប់រូបត្រូវរងទទួលការគៀបសង្កត់អំពីមច្ចរាជមច្ចរាជតែងតែតាមប្រហារជានិច្ចទោះបីថាថ្ងៃនេះមិនតាន់ស្លាប់ប៉ុន្តែថ្ងៃណាមួយគេនឹងតាមសម្លាប់យើងតលតែបានទាំងអស់គ្នាកើតឡើងមកប្រឹងប្រែងចិញ្ចឹមជីវិតកសាងជីវិតឲ្យបានល្អប្រសើរខ្ពង់ខ្ពស់ប៉ុន្តែជីវិតនេះគេក៏មិននៅជាមួយយើងរហូតដែរជីវិតនេះទោះបីយើងថែទាំគេទោះបីយើងខំគិតគូរប្រំប្រៀបយ៉ាងម៉េចថែទាំជីវិតនេះកុំឲ្យបាត់បង់ដោយប្រការណាក៏ដោយប៉ុន្តែយើងមិនអាចហួងហែងមិនអាចបង្កប់បញ្ជាមិនអាចប្រាប់គេឲ្យស្ដាប់យើងបានទេគឺគេនឹងប្រព្រឹត្តទៅតាមពេលវេលាដែលហូរទៅនាំយកទៅទាំងអាយុជីវិតរបស់យើងទៅជាមួយដែរនេះជាចំណុចដ៏ល្អមួយដែលយើងត្រូវហ្វឹកហាត់ចិត្តឲ្យនឹកឃើញបុណ្យរឿយរឿយទៅឯបាបដែលសាងហើយមិនបាច់នឹកទេគឺនឹកតែបុណ្យទៅបានហើយក្នុងពេលដែលយើងទាំងអស់គ្នាសិក្សាតាមគម្ពីរបត្រៃបិដកនេះប្រពុតជាម្ចាស់ព្រះអង្គទ្រង់សម្ដែងពីរោះនោះទៀតនៅក្នុងប្រសូតគណៈកមោកលានសោតនេះគឺសោតទី7ដែលព្រះអង្គទ្រង់សម្ដែងជាចំណុចដែលយើងត្រូវប្រឹងប្រែងស្ដាប់ទាំងកុំឲ្យគិតថាព្រះអង្គប្រេតនិព្វានទៅហើយអញ្ចឹងអាត្មាអញមកសិក្សាចិត្តតែមកទៅកុំឲ្យវាអប់សុកពេកនៅផ្ទះអញ្ចឹងត្រូវខំប្រឹងមកនេះគឺដោយបានជួបគ្នាទៅរៀងធូរស្រាលចិត្តបន្តិចកុំឲ្យវាស្មុគស្មាញនៅផ្ទះម្នាក់ឯងកាលណាបើដាក់ចិត្តយ៉ាងនេះមិនសូវបានបន់ទេណាបានបន់តិចណាតែបើសិនណាជាដាក់ចិត្តថាស្ដាប់ដោយគោរពយកចិត្តទុកដាក់នោះពិតជាអានិសង្សនៃបន់នេះរមែងបានច្រើនជាទីបំផុតព្រោះយើងទាំងអស់គ្នាតែងតែជឿទៅលើកម្មនិងផលរបស់កម្មក្នុងវដ្តសង្សារនេះព្រះអង្គទ្រង់សម្ដែងគ្មានអីធំជាងកម្លាំងកម្មមែនទេអញ្ចឹងមែនអត់មានអីធំជាងកម្លាំងកម្មទេក
កម្មជាអ្នកចាត់ចែងទាំងអស់ទេណាហើយកម្លាំងកម្មនេះគឺឲ្យផលយុត្តិធម៌បំផុតហើយអត់មានអយុត្តិធម៌ដូចថានិយមបពពួកអីអត់ទេណាមិនមែនបពពួកលោកព្រឹទ្ធាចារ្យកម្មឲ្យផ្សេងបពពួកខ្ញុំកម្មឲ្យផ្សងអត់ទេចាយ៉ាងណាគឺយ៉ាងនឹងឯងចាំឲ្យព្រះអង្គសម្ដែងអំពីកម្មវត្តដាក់កិលេសវត្តដាក់និងវិបាកវត្តដាក់ដែលឲ្យសត្វលោកយើងនឹងលិចអណ្ដែតក្នុងវដ្តសង្សារនេះគ្មានទីបញ្ចប់ឥឡូវនេះខ្ញុំកាណានឹងសម្រាប់តនីបគុណចាស់ព្រះអង្គជាបុណ្យហៀងសូមព្រះអង្គមេត្តាអាននៅក្នុងគៀបលេខ100និង101នៅក្នុងប្រសូតនេះតើមានអត្តន័យយ៉ាងណាទេណាសូមអនុមោទនីខ្ញុំព្រះកាណាសូមនមស្ការកតោយមគុំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការកតោយមគុំចំពោះសម្តេចសង្ឃទាំងពីរគណៈនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់សូមនមស្ការកតោយមគុំចំពោះលោកម្ចាស់គ្រប់រូបទាំងអស់ដែលមានប្រវត្តិមាននៅក្នុងនទីស្វែងយល់នេះទាំងមូលផងដែរហើយសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលបានស្ដាប់ធម៌នៅក្នុងទីនេះសូមចម្រើនពរដល់យោមហាបាសកាធម្មបណ្ឌិតញាតិបុណ្ឌាផងដែរហើយក្នុងឱកាសវេលាពេលនេះខ្ញុំប្រកាសថាសូមឱកាសពីសំណាក់លោកម្ចាស់គ្រប់រូបទាំងអស់ដើម្បីបានឱកាសចូលរួមអាននៅគម្ពីរព្រះត្រៃបិដកជាបន្តទៀតដែលយើងបានសិក្សាមកដល់បិដកលេខ26នៅក្នុងកណ្ដកមោគលៀនមសោតដែលយើងបានសិក្សាជាលំដាប់លំដោយមកហើយក្នុងបសោតនេះក៏មិនទាន់ចប់គឺយើងសិក្សាជាបន្តទៀតនៅក្នុងទំព័រ160ពងគ្នាប100ពងគ្នាប100អញ្ចឹងសក្តីនៃបសោតនោះមានអត្ថន័យយ៉ាងណាសូមគណៈគុំចាស់នៅយោពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់តាំងចិត្តសិក្សាក៏ដូចជាស្ដាប់ដូចតទៅភិក្ខុនោះក៏លះបង់នៅនិវរណៈទាំង5នេះដែលជាគ្រឿងសៅមងនៃចិត្តជាធម្មជាតិធ្វើបញ្ញាឲ្យមានកម្លាំងថយហើយក៏ស្ងាត់ចាកកាមទាំងឡាយស្ងាត់ចាកអកុសលធម៌ទាំងឡាយបានដល់នៅបឋមឈានប្រកបដោយវិតកៈប្រកបដោយវិចារៈមានបិតិនិងសុខៈដែលកើតអំពីសេចក្តីស្ងាត់ព្រោះរងាប់នៅវិតកៈនិងវិចារៈបានដល់នៅទុតិយឈានព្រោះមានចិត្តនឿយណាយចាកបិតិបានដល់នៅតតិយឈានព្រោះលះបង់នៅសុខៈបានដល់នៅចតុតិឈានមនាលព្រាមភិក្ខុទាំងឡាយណាជាសិក្ខបុគ្គលមានអរហត្តផលចិត្តមិនទាន់បានសម្រេចនៅឡើយកំពុងប្រាថ្នានៅព្រះនិព្វានជាទីក្សេមចាយោគៈរកគុណជាតិដតីក្រៃលែងជាងគ្មានតថាគតក៏តែងប្រើវាចានេះដែលជាពាក្យពៀមបដៅមានទំនងបែបនេះចំពោះភិក្ខុនោះតែបើភិក្ខុទាំងឡាយណាជាអរហន្តមានអាសវៈអស់ហើយមានប្រមចរិយាបានប្រព្រឹត្តគ្រប់គ្រាន់ហើយមានសោលសកិច្ចបានធ្វើស្រេចហើយមានភារៈដាក់ចុះហើយមានប្រយោជន៍របស់ខ្លួនបានសម្រេចហើយមានភវៈសញ្ញោចនៈគឺតណ្ហាអស់រលីងហើយមានចិត្តរួចស្លះហើយព្រោះដឹងច្បាស់ដោយប្រប័យភិក្ខុទាំងនោះ
ឈ្មោះថាមានធម៌ទាំងឡាយនេះប្រព្រឹត្តទៅដើម្បីនៅជាសុខក្នុងបច្ចុប្បន្នផងដើម្បីសតិសម្បជញ្ញៈផងតថាគតពុំបានព្រៀនប្រដៅភិក្ខុទាំងនោះទេវងគ្នា101កាលបើព្រះមានប្រភិយទ្រង់មានប្រពុទ្ធដីកាយ៉ាងនេះហើយកណកមោគលានព្រៀមក៏ក្រាបបង្គំទូសួរព្រះមានប្រភិយដូច្នេះថាចុះពួកសាវករបស់ប្រកោដំដ៏ចម្រើនដែលប្រកោដំដ៏ចម្រើនទូមានយ៉ាងនេះព្រៀមប្រដៅយ៉ាងនេះសត្វតែបានព្រះនិព្វានដែលជាគុណជាតិចាប់កិច្ចដោយពិតទាំងអស់គ្នាឬថាពួកខ្លះមិនបានដែរមនាលព្រាមពួកសាវករបស់តថាគតដែលតថាគតទូមានយ៉ាងនេះពៀនប្រដៅយ៉ាងនេះពួកខ្លះក៏បានព្រះនិព្វានដែលជាគុណជាតិចាប់កិច្ចដោយពិតពួកខ្លះក៏មិនបានដែរបបិតប្រកោដំដ៏ចម្រើនហើយដូចម្ដេចបច្ច័យដូចម្ដេចបានជាព្រះនិព្វានក៏មានផ្លូវជាទីទៅកាន់ព្រះនិព្វានក៏មានព្រះគោដំដ៏ចម្រើនជាអ្នកគៀកប្រមោសັດក៏មានប៉ុន្តែពួកសាវករបស់ព្រះគោដំដ៏ចម្រើនដែលព្រះគោដំដ៏ចម្រើនទូមានយ៉ាងនេះព្រៀងប្រដៅយ៉ាងនេះពួកខ្លះក៏បានព្រះនិព្វានដែលជាគុណជាតិចប់កិច្ចដោយពិតពួកខ្លះក៏មិនបានអញ្ចឹងសក្តីនៃពុទ្ធង្គៀបដែលជាប់សក្តីតាក់ទងគ្នាដែលតាក់ទងនឹងកណកមោគលៀនព្រៀងដែលមានការសរសើរនៅប្រាសាទដែលមានការធ្វើដ៏មានលំដាប់លំដោយស្អាតបាតទៅតាមលក្ខណៈនៃព្រាហ្មណ៍អីចឹងទៅអញ្ចឹងកណកមោគលានព្រាហ្មណ៍ហ្នឹងបានសួរព្រះសម្មាសម្ពុទ្ធតើតនៅក្នុងធម៌វិន័យហ្នឹងតើធម៌វិន័យរបស់ព្រះអង្គនឹងមានលំដាប់លំដោយអត់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងជាលំដាប់លំដោយនៃការប្រណិប័តដើម្បីទៅកាន់ព្រះនិព្វានប្រណិប័តដើម្បីទៅកាន់ព្រះនិព្វានគឺមានលំដាប់លំដោយមានលំដាប់លំដោយដែរនៅក្នុងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គខាងដើមនោះគឺព្រះអង្គសំដែងឲ្យពួកភិក្ខុទាំងឡាយសាវករបស់ព្រះអង្គនឹងឲ្យមានការសមាទានសិលខ្ជាប់ខ្ជួននៅក្នុងសិលអីចឹងទៅជាលំដាប់បណ្ដោយហោហែមកនៅក្នុងទីនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យលះបង់នៅនិវរណធម៌ទាំង5ណាដែលនៅក្នុងវងគ្នាប100នេះវងគ្នាប100 101ហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យលះបង់នៅវិរណៈនិវរណធម៌ទាំង5ដែលជាគ្រឿងសៅមងនៃចិត្តជាធម្មជាតិធ្វើបញ្ញាឲ្យមានកម្លាំងថយហើយនិវរណធម៌ទាំង5ញាតិញោមពុទ្ធបរិស័ទក៏បានជ្រាបមានកាមឆន្ទៈព្យាបាទៈអីហ្នឹងឧទចៈកុបចៈថេនមិទ្ធៈអីហ្នឹងដែលជាគ្រឿងរារាំងនៅកុសលធម៌ហើយញោមជ្រាបនោះជាគ្រឿងរារាំងនៅកុសលធម៌យ៉ាងម៉េចធម្មតាកាមឆន្ទៈសក្តីពេញចិត្តក្នុងកាមសក្តីពេញចិត្តក្នុងកាមនោះបានថាមានតម្រេកត្រេកត្រអាននៅក្នុងកាមបើកាលណាមានតម្រេកត្រេកត្រអានក្នុងកាមវិចិត្តនឹងប្រកបដោយលោភៈបើកាលណាចិត្តនឹងប្រកបដោយលោភៈគឺមោហៈមោហៈនឹងគឺវាប្រកបជាមួយហើយអញ្ចឹងមោហៈសក្តីវង្វេងសក្តីវង្វេងគឺអវិជ្ជាអវិជ្ជាគឺសក្តីមិនចេះមិនដឹងអញ្ចឹងមិនចេះមិនដឹងហ្នឹងគឺយ៉ាងម៉េចគឺវា
ល្ងងអញ្ចឹងល្ងងមិនដឹងនៅកុសលលធរអញ្ចឹងបើកាលណានិវរណធរទាំង5ហ្នឹងណាមួយមកគ្របសង្កត់ចិត្តហើយធ្វើឲ្យចិត្តរបស់យើងនឹងឯងមិនបានធ្វើនៅអ្វីដែលជាប្រយោជន៍ធ្វើនៅអ្វីដែលជាកុសលទេដូចពេលនេះញោមពុទ្ធបរិស័ទដែលកំពុងស្ដាប់ធម៌អញ្ចឹងឧទាហរណ៍ថាថៃនមធៈសេដីងុកងក់អីនឹងកើតឡើងធ្វើឲ្យការស្ដាប់ធម៌របស់យើងនឹងក៏មិនប្រព្រឹត្តទៅស្រួលបានដែរអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនអញ្ចឹងហើយក៏ព្រាហ្មណ៍នឹងសួរថាក៏សួរតទៅទៀតថាចុះភិក្ខុក្នុងសាសនាសាវករបស់ព្រះអង្គនឹងបប្រណិប័តខ្លះក៏បាននៅព្រះនិព្វានខ្លះក៏មិនបានតើព្រោះហេតុអីអញ្ចឹងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងជាលំដាប់លំដោយមកដែលមានសក្តីតទៅទៀតនៅក្នុងវងឃ្លៀប102អីតទៅទៀតអញ្ចឹងទៅគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងយ៉ាងណាតបទៅវិញនឹងព្រាហ្មណ៍អញ្ចឹងខ្ញុំកណាចូលរួមមានប្រមាណប៉ុណ្ណេះខុសឆ្គងយ៉ាងណាសូមខន្តីភេទោសសម្រាប់ទៅច្បងកសលសូមប្រគេនដល់ព្រះកណាគុំចាស់គ្រប់រូបនិងចែកជូនដល់ញាតិញោមបុត្របងសាគ្រប់គ្នាណាសូមអនុមោទនាកណាសូមអរគុណគុណព្រះអង្គព្រះអង្គជាបុណ្យហៀងដែលព្រះអង្គបានជួយសម្ដែងបញ្ញុលនៅក្នុងប្រសូតនេះទាំងគណៈកមកលៀនសូតនេះពិរោះណាស់ទាំងណាប្រសូតហ្នឹងគឺគណៈកមកលៀនហ្នឹងគាត់បានទៅទូលសួរព្រះអម្បាញ់ប្រភិយតើតើព្រះអង្គបង្រៀនសាវកព្រះអង្គហ្នឹងយ៉ាងម៉េចដែរមានតាមលំដាប់លំដោយយ៉ាងណាអញ្ចឹងទៅព្រះអង្គសួរព្រាហ្មណ៍នឹងវិញចុះអ្នកដែលបរៀនកូនសិស្សអ្នកនឹងបរៀនយ៉ាងម៉េចដែរអញ្ចឹងព្រាហ្មណ៍នឹងគេបានទូលព្រះអង្គថាការបង្រៀនពួកគេគេតាមលំដាប់លំដោយដែរពីដើមទៅចុងដែរបើន័យថាឲ្យរៀនរាប់ពីលេខ1ទៅដល់លេខ100អញ្ចឹងទៅមិនអាចថារាប់លេខ10 20គឺរាប់ពី1ឡើងទៅដល់អញ្ចឹងទៅការបែបបត់បង្រៀនគេមុនវេទយ៉ាងម៉េចយ៉ាងម៉េចនេះគេទៅតាមលំដាប់លំដោយអញ្ចឹងទៅហើយព្រះអង្គក៏បានឆ្លើយជាមួយព្រាហ្មណ៍ថាតថាគតក៏បានបង្រៀនសាវកតថាគតនឹងតាមលំដាប់លំដោយដែរដែលមានសិលលំអបတ်ដើមសមាធិលំអបတ်កណ្ដាលវិបស្សនាលំអបတ်ចុងហើយព្រះអង្គក៏បានបញ្យលព្រាហ្មណ៍នោះឲ្យបានយល់ថាដូចជាអ្នកដែលបង្រៀនសេះអញ្ចឹងគេបង្រៀនសេះធម្មតាគេតែមានខ្សែបង្ហៀមអញ្ចឹងលោកព្រឹទ្ធាចារ្យតែមិនអាចដាក់ទឹមដល់អត់ខ្សែទៅទីណាត់ទីណៃឥឡូវហើយអញ្ចឹងខ្សែហ្នឹងជាចំណុចសំខាន់ណាស់បានន័យថាជាសតិដ៏អប់រំចិត្តរបស់យើងនឹងមួយអញ្ចឹងបានព្រះអង្គលោកសំដែងឲ្យព្រាហ្មណ៍យល់ថាដូចជាសាវកព្រះអង្គអញ្ចឹងព្រះអង្គលោកឲ្យរក្សាសិលបានន័យថាការសង្រួមឥន្ទ្រីចាសង្គមអន្តរីនឹងសំខាន់ណាស់មិនមែនតែប្រសង់ទេយើងនឹងក៏ដែរទាំងបើមិនសង្គមអន្តរីទេឃើញគេមានច្រើនចិត្តលោភលន់ចង់បានដូចគេដែរចង់ធ្វើឲ្យទៅជាអ្នកមានខ្លាំងដូចគេដែរដល់ទៅមិនរួចទៅកើតទុក្ខក្តៅក្រហាយអីចឹងទៅចាហើយបើប្រសង់មិនសង្គមអន្តរីទេភ្នែកចិត្តតែឃើញរូបគេស្អាតស្អាតចេះតែសម្លឹងទៅតែខាងស្អាតហ្នឹងគេអត់បានមើលឃើញថាហ្នឹងជាអសុភអីទេចឹងទៅចិត្តនេះចេះត្រេះរិះទៅខាងណាខាងណីចឹងទៅដល់ឃើញគេមកញឹកញឹកចង់ស្គាល់គេសួររទូរស័ព្ទមានលេខប៉ុន្មានអីប៉ុន្មានហាមតាកតងគេអាហ្នឹងគឺការអត់គឺការមិនសង្រួមអន្តរីដោយការត្រេះរិះខុសទៀតការត្រេះរិះខុសបើជួបដើម្បី
ប្រស័យតំណាក់តំណងក្នុងធរអាធរវិន័យអីមិនអីទេតែបើជួបប្រស័យពេលខ្លះមិនជាធរអាទាំងមិនជាធរអាមិនជាធរវិន័យអីទេប្រស័យរបៀបផ្សេងទៅវិញទៅនោះគឺមានន័យថាមិនមានការសង្រួមអន្តរីធ្វើឲ្យកម្មវិតកៈនេះចម្រើនឡើងចាំមកព្រះអង្គលោកឲ្យសង្រួមអន្តរីសង្រួមភ្នែកត្រជាចំហណ្ដាតកាយនេះដើម្បីកំឲ្យកាមគុណ5នេះអូសទាញទៅធ្លាក់ក្នុងអកុសលធម៌ដល់លាមកអញ្ចឹងព្រះអង្គឲ្យសង្រួមអិនទ្រីនឹងមិនមែនសង្រួមតែភ្នែកតិចចំហដាតកាយចិត្តនឹងទេគឺត្រូវមានសតិរលឹកដឹងទៅទៀតថាតើអាត្មាអញកំពុងធ្វើអីកំពុងអង្គុយនឹងអង្គុយប្រកបដោយចិត្តអីដើរនឹងដើរប្រកបដោយចិត្តអីត្រូវដឹងពេលដែលពាក់ខោអាវឬក៏ក្រងស្បង់ចពោយ៉ាងណាក៏ត្រូវដឹងហើយការសង្រួមអន្ត្រីនេះទៀតក៏ចង់សំដៅទៅលើការសង្រួមនៅក្នុងបាតមោសង្វរសិលនេះឯងសំខាន់យើងទាំងអស់គ្នាក៏ដូចគ្នាយើងសង្រួមកាយវាចាស់ចិត្តគឺសង្រួមនៅក្នុងសិលនេះឯងគឺសិលធម៌នេះសំខាន់ណាស់ចា៎ហើយពេលដែលឃើញឮអីក៏ដោយយើងកុំធ្វើទុកក្នុងចិត្តច្រើនពេកទាំងកុំប្រមូលយកមកក្នុងទុកក្នុងចិត្តច្រើនពេកអ្វីដែលមិនមែនយើងឮហើយក្រំថាអានឹងមិនមែនទេអញ្ចឹងទៅយើងតម្លាក់ចោលទៅកុំគិតខ្វល់ពីរឿងថាពាក្យគេថានឹងវាយ៉ាងម៉េចយ៉ាងម៉េចដោយព្រះអង្គសម្ដែងថាកុំអោយប្រកាន់យកភ្ជញ្ជនៈនិងអរូបភ្ជញ្ជនៈអញ្ចឹងណាបើនេះថាកុំប្រកាន់រូបគេនេះវាអញ្ចេះអាការៈគេនោះវាអញ្ចោះអីអញ្ចឹងយើងមិនបាច់ខ្វល់ទេបើថារូបនឹងមិនពេញចិត្តទេក៏ដាក់ចិត្តទៅអ្នកឯងកុំខ្វល់ជាមួយរឿងអស់នឹងសំឡេងមិនពេញចិត្តក៏យើងគិតថាកុំខ្វល់នឹងសំឡេងនឹងចឹងការសង្រួមអន្ត្រីនេះសំខាន់ណាស់សម្រាប់ជីវិតទាំងហើយបើយើងអត់សង្រួមទេតោះអីប៉ះអីវ៉ាវប៉ះអីវ៉ាវយូរយូរបែកបាក់គ្នាអស់ដោយសារតែរឿងនឹងប៉ុន្តែពេលខ្លះយើងមិនតតាំងមែនប៉ុន្តែគេរោរឿងដូចអនន្តទូលពុទ្ធអញ្ចឹងណាគេចិត្តតែជេរព្រះអនន្តថាព្រះអង្គហើយសំយាងទៅកន្លែងនោះទៀតទៅដល់ពុទ្ធសំដែងថាចុះបើទៅទៅនោះគេជេរទៀតទៅទៅណាទៅខាងមុខទៀតទៅចិត្តទៅអត់គេជេរចិត្តរត់តែព្រះអង្គមិនមែនដោះស្រាយអញ្ចឹងទេណាមិនតោចាញ់បានជាព្រះឈ្នះបានជាមេគេជេរចិត្តទៅអត់ទេគឺព្រះអង្គសំដែងជាមួយអនន្តថាម៉េចឲ្យដោះស្រាយសិនដោះស្រាយការងារនឹងឲ្យហើយឲ្យចប់ឲ្យឃើញសរឃើញខ្មៅហើយបានទៅមុខទៀតតែពុទ្ធជាម្ចាស់មានបុណ្យបារមីអ្នកណាប្រកាច់ប្រខូចមានទេវតាជួយអញ្ចឹងលោកដោះស្រាយឲ្យមនុស្សនឹងកុំឲ្យយល់ច្រឡំថាព្រះអង្គខុសចេះចេះមានទេវតាជួយតែយើងឥឡូវមានណាជួយមានតែជួយខ្លួនឯងកុំរវល់ខ្វល់នឹងពាក្យដែលគេនិយាយអត់បានការអត់ត្រឹមត្រូវនឹងចប់រឿងណាអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ទៀតឲ្យព្រះអង្គសម្ដែងថាកាលណាបើពិខុនឹងសង្រួមអិនទ្រីល្អហើយព្រះអង្គចិញ្អុលផ្លូវឲ្យទៅកន្លែងស្ងាត់អញ្ចឹងណាព្រះអង្គវងតិនណាឲ្យរត់ទីស្ងាត់រត់កន្លែងស្ងាត់តាំងកាយឲ្យត្រង់បាននេះតែពេនភ្នែនកាន់ត្រង់គឺសមាធិនេះឯងអញ្ចឹងនៅក្នុងគ្នាប99ព្រះអង្គចិញ្អុលទិសដៅទីកន្លែងដែលត្រូវទៅហើយនៅក្នុងគ្នាប100និង101នេះព្រះអង្គសម្ដែងអំពីសមាធិអញ្ចឹងសំប្រោគុណចាស់ព្រះអង្គមេត្តាព្រះអង្គវងតុនសូមមេត្តាជួយបញ្យលបន្ថែមអនុគ្រោះទាំងនោះសូមអនុមោទនាតនតយស្សវន្តិមិខ្ញុំព្រះអង្គចាស់សូមថ្វាយបង្គំជុំ3នៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមពងខ្ពស់ប្រសើរលើលោកសូមនមស្ការថ្វ
្វាយបង្គំដោយសេចក្តីរាប់អានព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គទាំងអស់ទាំងនិបុនជាអធិបតីនៃពុទ្ធបរិស័ទចូលរួមក្នុងការសន្ទនាសាក់សួរស្ដាប់ពិសេសគឺថាចូលរួមសម្ដែងជាធម្មទានចម្រើនពរញាតិញោមពុទ្ធបរិស័ទពិសេសគឺអង្គញាមហាបាសិកាធម្មបណ្ឌិតបាទដែលជាប្រធានស្ថាបនិកនៃនេតិឆ្វេងយល់ពុទ្ធសាសនាពិសេសប្រធានមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាកម្ពុជាប្រឹងប្រែងដើម្បីព្រះពុទ្ធសាសនាក្នុងមួយជីវិតបរបស់ញោមហាបាសិកាប្រាតបញោមជំទាវហជូញាតិញោមគ្រប់គ្នាទាំងអស់បាទក្នុងថ្ងៃនេះបាទមានញោមបាសៈផ្លោកមូនភៃក៏តែងតែជួយចូលរួមបាទចាស់ហើយណាញាតិញោមកាលពីមុនអាត្មាហ្នឹងក៏នៅក្មេងបាទញាតិញោមហ្នឹងក៏នៅឆាល់អញ្ចឹងទៅញោមហាបាសិកានៅអាយុ40ផ្លាយអីអញ្ចឹងទៅជើញតកុលតតឹងម្ដងណាអត់តន់មានសក់ស្កូវអីទេបាទឥឡូវហ្នឹងសក់ស្កូវហើយញោមអុកចន្ទាអីបាទតិចទៀតទៅអាត្មាក៏ទៅដូចញោមដែរសក់ស្កូវហ្នឹងមិនទៅមកទេណាប្រហែលថ្ងៃមុនញាតិញោមនាំគ្នាផ្អើលផ្អើលព្រះអង្គតន់ឮតែសឹកបាត់ហើយមើលតាមទូរទស្សន៍យកថ្ងៃនោះញោមហាបាសិកាលើកឡើងអំពីនីលការទឹកស្អែកអញសឹកស្អែកអញសឹកណោះញាតិញោមថាអាត្មាសឹកដល់ទៅគាត់និមន្តទទួលចង្ហាន់នៅព្រែកឯងទៅគាត់ថាស្មានលោកម្ចាស់សឹកហើយបាទគេផ្អើលប្រហែលនៅបានយូរទៀតញោមបាទហ្នឹងឲ្យប្រភ្នោណាហ្នឹងនៅបាននៅហើយសប្បាយចិត្តព្រោះពិចារណានៅជីវិតសង្ខារហ្នឹងទៅវាអត់បានអីជាដុំកំភួនសម្រាប់ការកាន់យកទៅអំពីលោកនេះណាបាទក្រៅពីសេចក្តីល្អអំពើល្អដែលយើងបានធ្វើបានបំពេញបើយើងមិនលះបង់នៅឱកាសពេលវេលាដ៏យ៉ាងខ្លីតិចតួចនេះសម្រាប់ជាប្រយោជន៍ទេអាឡ័យតរវល់រឿងកូនរឿងដីរឿងកេរអកលុយឡានវិឡារវល់ច្រើនទៅវាពំនាំយកនៅគ្រឿងកង្វល់ហ្នឹងក៏ច្រើនអាហ្នឹងសម្រាប់ញាតិញោមដែលមានស្រាប់ហើយហើយបើដូចអាត្មាគ្រប់ព្រះអង្គនេះអត់មានអីទៀតត្រូវប្រឹងធ្វើម៉េចឲ្យមានទៅទៀតខ្វល់អារឿងដែលអត់ហើយប្រឹងឲ្យមានញោមមហាបាសិកាក៏អត់មានស្រាប់ចឹងទៅដល់តែគាត់មានបញ្ញាប្រឹងធ្វើម៉េចលះបង់ដើម្បីឲ្យបានជាប្រយោជន៍ក្នុងពុទ្ធសាសនា
អាហ្នឹងគឺជាលះការលះបង់ដ៏ត្រឹមត្រូវណាដូចញាតិញោមក្នុងថ្ងៃនេះចឹងគឺត្បិតថាបនអំទូកទៅតែហើយប៉ុន្តែលះបង់អត់ចោលបានទេសេចក្តីល្អដែលយើងធ្វើរួមគ្នាហើយដូចញោមហាបាសិកាកណាគុណចាស់បានអរតនីមកនឹងថ្មខ្ញុំកណាគិតថាសូក្រោយបានដល់វគ្គហើយដល់ទៅពេលមហាបាសិកាឧទេសនីមទៅចង់ភញណាព្រោះទៅតែមកក្រោយហ្នឹងទៅតែមកក្រោយហើយក៏ឃើញថាប្រសូតនេះមានសារៈសំខាន់បាទសារៈសំខាន់កណាកមោគលៀនសោតមិនមែនព្រះមហាមោគលៀនទេណាប៉ាគឺជាព្រាមម្នាក់គាត់ឈ្មោះយ៉ាងហ្នឹងហើយគាត់ក៏ជាគ្រូបាចាគ្រូបាជ័យចេះដឹងផ្នែកខាងផ្លូវលោកនិយាយបានថាខាងអាណាចក្រហើយដល់តែគាត់បានជួបព្រះសមណគោតមក៏មានការងឿងឆ្ងល់ព្រះអង្គក៏សម្ដែងលំដាប់នៃការបង្វឹកនៅសិស្សគុណរបស់ព្រះអង្គសាវករបស់ព្រះអង្គហ្នឹងគឺដោយការសង្រួមនៅឥន្ទ្រីមានចក្រន្ទ្រីសោតិន្ទ្រីខៀនន្ទ្រីមនន្ទ្រីអីជាដើមហ្នឹងគេការសន្តោសដោយការបរិភោគនៅបច្ច័យ4រួមទាំងបច្ចយៈសន្និសិទ្ធសិលគឺការប្រើប្រាស់ធ្វើយ៉ាងម៉េចឲ្យបានត្រូវត្រង់ទាំងគោចរអគោចរទីដែលគូទៅនិងមិនគូទៅយ៉ាងណាព្រះអង្គប្រាប់បង្ហាត់បង្រៀននឹងតាមលំដាប់លំដោយរហូតដល់បានឈានទៅដល់ថ្នាក់ការបដិបត្តិសមាធិអប់រំចិត្តក្នុងសាសនានេះគឺថាមិនឲ្យធ្វើអាក្រក់ឲ្យបំពេញសេចក្តីល្អនឹងការសម្អាតចិត្តរបស់ខ្លួននឹងគឺជាលំដាប់នៃការបង្ហាត់បង្រៀនរបស់ព្រះសម្មាសម្ពុទ្ធផ្ដើមចេញអំពីទានកុសលសីលកុសលភាវនាកុសលឬក៏សមាធិកុសលនិងបញ្ញាបើការសម្អាតចិត្តរបស់ខ្លួននឹងឲ្យភោរផងធ្វើយ៉ាងណាដើម្បីបាននៅសេចក្តីចម្រើនហើយដើម្បីកម្ចាត់បងនៅនិវរណភោដែលជាគ្រឿងរារាំងនៅក្នុងសន្តានចិត្តឲ្យចិត្តនឹងជ្រុបងប់ទៅជាប់ចម្ពាក់ច្រើនទៅច្រើនទៅកាមឆន្ទៈជាបាទៈអីសពគ្រប់បែបយ៉ាងសុទ្ធតែជាគ្រឿងចងចិត្តបើគ្រឿងចងវិប្រុសអីវិប្រុសកាមឆន្ទៈហ្នឹងគឺថាមានអានិសង្សបើអាចធ្វើឲ្យពុទ្ធជនយើងដែលជាអ្នកច្រើនទៅដោយកិលេសហ្នឹងមើលអត់ឃើញទោសទេណាបើឃើញអានិសង្សឃើញអានិសង្សអញបបានដីមឡូទៀតទៅលក់ទៅនឹងបានលុយចាយខ្លះបានផ្ទះមួយជុំទៀតទៅជួលផ្លៃផ្ទះនឹងបានប្រើប្រាស់ប្រចាំខែអីអីចឹងទៅវាមានអានិសង្សបើ
សួរថាហេតុអីបានជាមនុស្សម្នាក់ម្នាក់ចេះតែជាប់ជំពាក់នឹងកាមគុណចម្លើយឆ្លើយមកវិញថាមកអំពីកាមគុណនឹងមានអានិសង្សបើមានអានិសង្សសូមអនុមោទនីប្រសូតនេះគឺកណកមុគលានសូតនេះជាប្រសូតដែលព្រះអង្គសម្ដែងតាមលំដាប់លំដោយពីសិលកាលណាសង្រួមសិលបានល្អហើយព្រះអង្គជាអល់ទិសដៅគឺសមាធិដូចជាឃ្លាមួយនេះខ្ញុំសូមលើកឡើងអានជូនពុទ្ធបរិស័ទឲ្យបានពិរោះស្ដាប់ហើយឲ្យយើងសប្បាយចិត្តក្នុងការរួមចំណែកចាស់កម្ពីបត្រៃដកទុកជាប្រវត្តិសាស្ត្ររបស់ជាតិយើងដែលនៅបានរាប់ពាន់ឆ្នាំនៅលើថ្មក្រានីតដ៏រឹងនេះអញ្ចឹងព្រះអង្គបានសម្ដែងចំណុចនេះក្លែងក្នុងឃ្លាបលេខ99ព្រះអង្គសម្ដែងថាមនាលព្រាមកាលបើភិក្ខុបានប្រកបដោយសតិសម្បញ្ញៈហើយតថាគតក៏ទូលមានភិក្ខុនោះតទៅទៀតថាមនាលភិក្ខុអ្នកចូលមកចូលប្រើប្រាស់នៅសេនាសនៈស្ងាត់គឺព្រៃព្រៃនៅទីនេះអត្ថកថាបានបញ្ជាក់ថាព្រៃដែលនៅខាងក្រៅតែមិនមែនព្រៃខាងក្នុងព្រៃខាងក្នុងយើងគឺកិលេសនេះឯងតែចាព្រៃខាងក្រៅគឺព្រៃឈើពិតប្រាកដម្លប់ឈើភ្នំជ្រោះភ្នំគុហាភ្នំព្រៃខ្មោចព្រៃឆ្ងាយព្រៃឆ្ងាយព្រះអង្គក្នុងអធិកថាចង់សំដៅថាព្រៃដែលគេដាក់សាកសពព្រៃដែលនាំឲ្យខ្លាចណាគួរឲ្យខ្លាចគឺព្រួយរោមប៉ុន្តែអ្នកដែលចម្រើនសិលសមាធិបញ្ញាលោកមិនបានខ្លាចដូចយើងដែលអត់សិលនេះទេហើយព្រះអង្គទ្រង់សំដែងទៀតថាភិក្ខុនោះក៏ប្រើប្រាស់នៅសេនាសនៈស្ងាត់គឺព្រៃម្លប់ឈើភ្នំជ្រោះភ្នំគុហាភ្នំព្រៃខ្មោចព្រៃឆ្ងាយទីវាលស្រឡះទីកំណោចំបើងភិក្ខុនោះត្រឡប់ពីបិណ្ឌបាតក្នុងវេលាក្រោយផុតអង្គុយពត់ភ្នែនតម្កល់កាយឲ្យត្រង់ហើយផ្ចង់ស្មារតីឲ្យមានមុខឆ្ពោះទៅរកកម្មដ្ឋានភិក្ខុនោះក៏លះបង់នៅអភិជាកាមឆន្ទៈក្នុងលោកគឺកាយណាអង្គបជាណាស្ដាប់ឲ្យបានពាក្យនឹងពីរោះហ្នឹងទេណាលះបង់អភិជាកាមឆន្ទៈក្នុងលោកគឺកាយយើងរាល់ថ្ងៃវាជាប់នឹងអាហ្នឹងមែនទេទាំងអត់លះបានទេភាកច្រើនគឺនៅជាប់កាមឆន្ទៈនៅក្នុងលោកនេះឯងគឺកាមគុណ5នៅក្នុងរឿងខ្លួនឯងនេះតែម្ដងអញ្ចឹងព្រះអង្គសម្ដែងថាភិក្ខុនឹងលះបង់អភិជាកាមឆន្ទៈក្នុងលោកគឺកាយមានចិត្តប្រាសចាកអភិជាធ្វើចិត្តឲ្យស្អាតចាកអភិជាលះបង់នៅសេចក្តីប្រទូសគឺព្យាបាទមិនមានចិត្តព្យាបាទចំណុចនេះសំខាន់ណាស់ទៀតណាមានការផ្ចង់ផ្ដើមនិងអនុគ្រោះដល់សត្វមានជីវិតទាំងពួងធ្វើចិត្តឲ្យស្អាតប្រាសចាកការប្រទូសព្យាបាទលះបង់ឋានមិទ្ធៈគឺសេចក្តីខ្ជិលច្រអូសមានចិត្តប្រាសចាកនៃឋានមិទ្ធៈមានសេចក្តីសំកល់នៃពន្លឺមានសតិសម្បញ្ញៈធ្វើចិត្តឲ្យស្អាតចាកឋានមិទ្ធៈនៅព្រះអង្គសម្ដែងច្រើនមកបានចូលមកដល់ភាព100ទំព័រ100ដែរបងគុណម្ចាស់ព្រះអង្គវងតុនបានបញ្យលគឺលះបង់នៅនាមរដ្ឋធ5ដែលជាគ្រឿងសៅមងនៃចិត្តជាធម្មជាតិធ្វើបញ្ញាឲ្យមានកម្លាំងថយហើយស្ងាត់ចាកកាមទាំងឡាយស្ងាត់ចាកអសលធម៌ទាំងឡាយបានដល់បឋមឈានដែលមានវិតកៈវិចារៈមានបិតិនិងសុខៈដែលកើតអំពីសមាធិនេះនេះចំណុចសំខាន់ណាស់ដែលពុទ្ធបរិស័ទត្រូវតែព្យាយាមឲ្យបានទោះបីថាលំបាកយ៉ាងណាក៏ដោយកុំខ្ជិលច្រអូសព្រះអង្គសម្ដែងថាឲ្យលះបង់ការខ្ជិលច្រអូសកុំគិតថាសមាធិលំបាកណាស់ដូច្នេះអាត្មាអញវៀងគិតចេញកុំឲ្យសោះព្រោះព្រះអង្គចង់អុលផ្លូវឲ្យយើងត្រូវដើរហើយព្រោះថានិរណធម៌5នេះជាអាហាររបស់អវិជ្ជា
ធ្វើឲ្យបញ្ញាមិនអាចលូតលាស់បានអញ្ចឹងនិវរណធម៌5នេះមានតែអង្គឈាន5នេះឯងដែលមានសិទ្ធិមានអំណាចអាចកម្ចាត់បានមិនមែនយើងជាអ្នកកម្ចាត់ទេត្រូវតែហ្វឹកហាត់រៀននៅក្នុងឈានពីបឋមឈានដល់បញ្ញមឈានឬក៏អរូបឈានជាដើមដើម្បីអីទៀតដើម្បីចម្រើនកុសលធម៌ថ្នាក់អង្គឈាននេះជាអ្នកដើរតួកម្ចាត់និវរណធម៌5គឺកម្ចាត់អាហាររបស់អវិជ្ជានេះឯងទើបយើងអាចទទួលយកបាននៅវិបស្សនាបញ្ញាដ៏ភ្លឺថ្លាដើម្បីកាត់ឆ្កាអនុស័យកិលេសបាននេះជាចំណុចមួយដែលខ្ញុំតែងតែនិយាយជាមួយពុទ្ធបរិស័ទថាបើគេថាអីឲ្យយើងមិនបាច់នឹកអពាកនឹងគេដែលទេកណាលោកអ្នកចាំមើលទៅសង្កេតមើលទៅណាព្រោះខ្ញុំធ្លាប់ឆ្លងកាត់ពីក្មេងមកដែលទៅសមាធិតាំងពី93ជាមួយព្រះអង្គហូហួនយើងនៅក្មេងយើងនៅចិត្តមិនតាន់អប់រំបានល្អនៅជ្រៅឆៅនៅខឹងនៅឃើញគេថាចេះចឹងនៅឃើញពាក្យគេថាប៉ុន្តែគាត់នៅមិនហ៊ានតគេចាស់ហើយគេឬចាស់យើងមិនហ៊ានថាឲ្យគេវិញអញ្ចឹងពេលអង្គុយសមាធិបិទភ្នែកមែនតែចិត្តវានៅឃើញអាពាក្យគេថាឲ្យហ៎អញ្ចឹងណាសាកមើលទៅទាំងអស់គ្នាលោមើលទាំងគុណចាស់ក៏ដែរណានឹកពាក្យអីដែលអត់ល្អនឹករូបអីមិនល្អនឹកសំឡេងអីមិនល្អហ្នឹងគឺនឹកមកហ្នឹងប្រសាតែចិត្តយើងនៅខឹងទៅយើងចេះនឹករួយរួយអញ្ចឹងពេលណាប៉ះអារម្មណ៍យើងពុបយើងលះចោលយើងរៀនលះកុំខ្វល់កុំគិតអញ្ចឹងដល់ពេលយើងអង្គុយយើងអត់នឹកឃើញពាក្យហ្នឹងមកដដែលទៀតទេអញ្ចឹងណាអញ្ចឹងក៏ថាឧបការៈណារបស់សម្ដែងពីការសង្រួមឥន្ទ្រីហ្នឹងគឺសំខាន់ណាសង្រួមដូចជាមរណកាត់ហ្នឹងដើម្បីដល់ពេលសមាធិយើងអាចសង្រួមចិត្តបានងាយស្រួលជាងលឿនជាងណាពេលដែលមិនតាន់សង្រួមឥន្ទ្រីមិនបានទេតែគេថាប៉ះញាវនឹងប្រកាសជាអង្គុយទៅនៅតែញាវចឹងនៅតែនឹកឃើញគេថាឲ្យនឹងខឹងអន់ចិត្តហ្នឹងវាសៅមងចិត្តរបស់យើងមិនអាចស្ងប់បានទេអញ្ចឹងខ្ញុំកណាសូមចេះថ្លាអមោទនីបុណ្យជាមួយគុណម្ចាស់គ្រប់បែបយ៉ាងដែលបានបំពេញហើយសូមចេះថ្លាជាមួយសពរស់ជនដែលលោកបានជើញចូលកសាងមជ្ឈមណ្ឌលដែលកន្លងមកខ្ញុំក៏ខានអានមួយរយៈដែរទៅដោយសារមានចប់កិច្ចរវល់ចឹងសូមថ្លែងអំណរគុណដល់លោកបាសកាចក់មើលបុតចៅស្រីចាកំពីត្រៃដក750ដុល្លារនឹងចូលផ្សេងផ្សេង10ដុល្លារលោកជំទាវម៉ៅម៉ាឡៃកែកំយ៉ានលោកជាទីប្រឹក្សាអស់លោកជាក្រុមប្រឹក្សាពិបាលមជ្ឈមណ្ឌលលោកបានចូលបន្តបន្តតែលើកនេះលោកចូលថែមបុសបុក10000ដុល្លារទៀតណាសូមអនុមោទនាលោកគ្រូនងសុកអេងឧបាសិកាហុងសឿនចូលប្រាសាទ385ដុល្លារលោកគ្រូសុនលីវរៈភរិយាសោមចន្ទនីចូលប្រាសាទ500ដុល្លារនិងបត្រៃបេដក750ដុល្លារឧបាសិកាឡៅសៀមខេងឧបាសិកាវ៉ាសាងសុដារីចូលជើងតម្រ200ដុល្លារទាំងនោះសូមអនុមោទនាសូមប្រមូលបុណ្យកុសលដែលកើតឡើងវិស្ទាជាថ្លានិងសូមប្រកាសជូនពុទ្ធបរិស័ទឲ្យបានជ្រាបថាក្នុងឱកាសដែលយើងបានបំពេញបុណ្យកឋិនទានដែលមានពុទ្ធបរិស័ទជាច្រើនជើញមកពីទីខេត្តក្រុងនានានិងរាជធានីគឺលោកបានចូលរួមទាំងប្រាក់អមត្រៃបើយើងគិតជាដុល្លារគឺ335,000អស់33,566ដុល្លារនិងលុយរៀល1លានអស់102លានរៀលទាំងណាសូមអនុមោទនាបុណ្យសូមការបំពេញបុណ្យអង្គកឋិនទាននេះដោយឡែកគឺចង់បញ្ជាក់ជូនថាពុទ្ធបរិស័ទក្នុងឱកាសបុណ្យកឋិននឹងមានអញ្ជើញពីខេត្តពីក្រុងមកចំនួននឹងមកចូល
អចាកពីត្រៃដកចូលប្រាសាទចូលអីហ្នឹងគឺជាង 20,000 ដុល្លារទៀតទៅណាអញ្ចឹងលុយដុល្លារជាង 50,000 លុយរៀល102លានរៀលបានច្រើនដែរណានឹងកម្លាំងសាមគ្គីទៀតហើយរួមជាមួយខ្ញុំកាណាហើយយើងគិតថាយើងនឹងខំប្រឹងប្រាសាទហ្នឹងគឺធ្វើបុណ្យកឋិនផ្កាប៉ុណ្ណឹងឲ្យពុទ្ធបរិស័ទលោកចូលរួមបន្តទៀតទៅហើយលើកក្រោយនេះយើងនឹងធ្វើបុណ្យផ្កាដើម្បីប្រកាសអញ្ជើញចូលរួមកសាងចលាមចដីចលាមចដីគឺខ្ញុំចាប់ផ្ដើមហើយដាក់ទុនរបស់ខ្លួនឯងផ្ដើមហើយជីកគ្រឹះហើយអញ្ចឹងពុទ្ធបរិស័ទលោកអាចចូលរួមដើម្បីបានបុណ្យកសលទាំងអស់គ្នាសូមអនុមោទនាសូមបុណ្យកសលជួយគុំក្រងថែរក្សាប្រទេសជាតិយើងព្រះមហាក្សត្រថ្នាក់របស់ប្រទេសមន្ត្រីរាជការពុទ្ធបរិស័ទទាំងអស់រួមទាំងគុណចាស់ផងដែរសូមទទួលបាននូវចំណែកសុខតែមួយយ៉ាងគាត់ចុះគឺសុខក្នុងព្រះនិព្វានកំបីអខណ្ឌឡើយសូមអនុមោទនាសិលសមាធិនិងបញ្ញាគឺការសិក្សាតាមលំដាប់ព្រះពុទ្ធរេកាសំដែងប្រាប់បរិស័ទប្រញាប់រៀនកាន់យកជាផ្លូវប្រតិបត្តិកំចាត់ភ័យសប្បុរសប្រុងស្រីអាចពួនជ្រកកិច្ចពីភ្យុងកេលែងដែលបងបោកដឹកនាំសត្វលោកផុតអន្តរាយ